ចាប់ខ្លួនមេខ្យល់បំរុងនាំពលករខ្មែរ7នាក់ឆ្លងដែនខុសច្បាប់ទៅប្រទេសថៃកម្លាំងសមត្ថកិច្ចវរៈសេនាតូចនគរបាលការពារព្រំដែនលេខ817សហការជាមួយកម្លាំងយោធាផ្នែកសឹករងសំពៅលូននិងកម្លាំងយោធាវរៈសេនាតូច533បានឃាត់ខ្លួនមេខ្យល់ម្នាក់បំរុងនាំពលករខ្មែរចំនួន7នាក់លួចឆ្លងដែនចូលទៅក្នុងទឹកដីថៃដោយខុសច្បាប់ការខុតខ្លួននេះបានធ្វើឡើងកាលពី11:30នាទីថ្ងៃទី23ខែសីហាឆ្នាំ2021នៅត្រង់ចំណុចភូមិសាសក្រុង5ភូមិគីឡូម៉ែត្រ13ឃុំសន្តិភាពស្រុកសំពៅលូនខេត្តបាត់ដំបងប្រតិបត្តិការនេះដែរសមត្ថកិច្ចជំនាញបានធ្វើការខុតខ្លួនពលករខ្មែរចំនួន7នាក់ក្នុងនោះស្រី5នាក់និងខុតខ្លួនមុខសញ្ញានាំមនុស្សឆ្លងដែនដែលជាមេខ្យល់ចំនួន1នាក់ឈ្មោះយឹមជឿនភេទប្រុសអាយុ30ឆ្នាំមានទីលំនៅក្នុងក្រមទី1ភូមិពោជ្រៃឃុំសេរីមានជ័យស្រុកសំពៅលូនខេត្តបាត់ដំបងបន្ទាប់ពីបានសាកសួរនិងធ្វើការអប់រំណែនាំរួចកម្លាំងជំនាញបានប្រគល់ពលករខ្មែរទាំងអស់រួមទាំងមេខ្យល់ទៅឲ្យកម្លាំងនៃអធិការដ្ឋាននគរបាលស្រុកសំពៅលូនដើម្បីចាត់ការបន្តតាមនីតិវិធី